ខាត់សឃីមឆ្លើយតបផាំងផាំងទៅកាន់អ្នករីកុនខ្លួនដោយគ្រាន់តែខ្លួនបញ្ចេញមតិឆ្ងល់កម្មវិធីខ្មែរសោះតែមិននិយាយភាសាខ្មែរក្រៅពីអ្នកគាំទ្រនិងអ្នកប្រើប្រាស់បណ្ដាញសង្គមផ្ទុះការវេចញែកក្រោយតារាពហុជំនាញខាត់សឃីមលើកជាចម្ងល់សម្រាប់កម្មវិធីមួយដោយនាងស៊ូថាកម្មវិធីខ្មែរយើងសោះហេតុអ្វីមិនព្រមនិយាយខ្មែរផងជាស្ដែងនៅលើករណី Facebook របស់តារាស្រីឈ្មោះខាត់សឃីមបានបង្ហោះខ្លឹមសារថាកម្មវិធីខ្មែរយើងសោះហេតុអ្វីមិនព្រមនិយាយខ្មែរផងកុំខឹងកុំឆ្ងល់អត់អាណិតខ្ញុំអ្នកអត់ចេះអង់គ្លេសបន្ទាប់ពីឃើញការលើកឡើងរបស់អ្នកនាងខាត់សខីមភ្លាមៗនោះសារមួយនេះរបស់ខាត់សខីមបានធ្វើឲ្យអ្នកលេងម្នាញ់សង្គមជាច្រើនបានចូលរួមបញ្ចេញមតិវិញ្ញាណដោយមានទាំងអ្នកបញ្ចិននិងអ្នកគាំទ្រដោយមួយចំនួនបានលើកឡើងថាស្មានតែមានតែខ្ញុំដែលខកចិត្តរឿងពិធីករនិយាយតែអង់គ្លេសត្រូវឲ្យតម្លៃជាតិសាសឯងទី1ព្រោះកម្មវិធីថ្នាក់ជាតិ ND ត្រូវកត់រឿងនេះឡើងវិញយកល្អត្រូវមានពិធីការនីនិយាយខ្មែរម្នាក់ទៀតខ្ញុំអត់ដឹង MC គាត់និយាយថាម៉េចទេព្រោះអត់ចេះបើនិយាយភាសាខ្មែរខ្លះក៏ល្អដែរព្រោះអ្នកជនបទក៏មើលនិងគ្រប់ត្រួតដែរហើយអ្នកភូមិជនបទដូចខ្ញុំជាដើមគឺអត់ចេះភាសាទេបានត្រឹមតែមើលមិនដឹងថាម៉េចមិនបានរៀនច្រើនទេគ្រាន់តែជាការយកឃើញរបស់ខ្ញុំទេហាមចេះតែចេះខ្ញុំចេះវិញប៉ុន្តែក៏មានអ្នកមួយចំនួនបានបញ្ចេញមតិមិនពេញចិត្តចំពោះទស្សនៈរបស់តារាពហុជំនាញរូបនេះដោយបានបញ្ចេញយោបល់ថាកម្មវិធីលំដាប់ថ្នាក់ពិភពលោកអញ្ចឹងភាសាអង់គ្លេសគេអាចយកមកប្រើបានសំខាន់បរទេសគេដើរទៅមុខហើយចេះរកនឹកទៅឃើញ idol មិនសមណា idol មកនិយាយអញ្ចឹងសោះអញ្ចឹងសោះក៏ឆ្ងល់ដែរចាខ្ញុំយល់គ្រប់យ៉ាងឲ្យទៅស្វ័យរៀងទៅចាប់លេងមានការទៅចេះតាអញ្ចឹងមកមីងពេលឡើងឆាកអន្តរជាតិគេមិននិយាយខ្មែរទេមកពីមីងទៅមើលលើកទី1អញ្ចឹងហើយក្រោយពីឃើញមានការរិះគន់ទៅកាន់អ្នកនាងយ៉ាងច្រើនបែបនេះតារាពហុជំនាញខាត់សុខីមក៏បានលើកឡើងថាចង់មើលតចង់ដឹងថាអ្នកណាជាប់តែដាប់អត់បានអញ្ចឹងគឺដូចតែអត់បានមើលអញ្ចឹងនាងថាខ្ញុំនិយាយពីកម្មវិធីពិធីករនិយាយអង់គ្លេសតាំងតែពី Top 15ដល់ទាំងអ្នករៀនសូត្របានជ្រៅជ្រះមួយចំនួនចូលមក Comment ឲ្យគេស្គាល់ Page ខ្ញុំមកតតាំងយ៉ាងច្រើនអនិច្ចាស្រុកខ្ញុំសូមជ្រាបបើមិនជ្រាបសូមសើចខ្ញុំឈប់មើលតាំងតែពី Top 15មកម្លេះខ្ញុំមិនបានដឹងថាអាចដល់អ្នកណានិយាយអ្វីខ្លះផងសូមស្វែងយល់អ្នកនាងខាត់សុខីមនិយាយបន្តថាសូមទោសណាខ្ញុំនិយាយក្នុងនាមខ្ញុំជាខ្មែរមួយរូបហើយខ្ញុំនិយាយអ្វីធ្វើឲ្យអ្នកខាត់បងសំទោសផងព្រោះយើងនៅផ្ទះរៀងខ្លួនហើយក៏ហូបបាយផ្សេងគ្នាដែរអខោនខ្ញុំសិតខ្ញុំបញ្ចេញមតិតាមអ្វីដែលខ្ញុំមើលឃើញតែប៉ុណ្ណោះសូមជន់រួមជាតិរក្សាតម្លៃរៀងខ្លួនសប្ដាហ៍នេះគេចេះបែងចែកហើយគេយល់ហើយតារាពហុជំនាញរូបនេះបន្តថានាងមិននៅស្ងៀមឲ្យអ្នកណាមកជន់នាងទេបញ្ជាក់ជាប់អ្នកណាក៏នៅតែត្រូវលើកមុខមាត់ជាដែរសូមខមមិនដោយភាពថ្លៃថ្នូរសូមជាអ្នកបានរៀនសូត្រព្រោះនាងក្រនាងចេះមិនដល់អ្នកទេ